បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីថ្ងៃនេះខ្ញុំមានមេរៀនមួយពាក់ព័ន្ធនឹងការប្រើប្រាស់កម្មវិធី Microsoft Excel ដោយប្រើរូបមន្ត VLOOKUP ដដែលកាលពីមុនគឺយើងប្រើរូបមន្ត VLOOKUP បូកជាមួយ match function ដែលយើងតម្រូវឲ្យយើងជ្រើសរើស ID ហើយនឹងប្រភេទឈ្មោះភេទ department score បន្ទុកអញ្ចឹងឥឡូវនេះគឺខ្ញុំសូមចែកម្លែកមេរៀនមួយពាក់ព័ន្ធនឹងការប្រើប្រាស់ VLOOKUP ដដែលប៉ុន្តែជាមួយនឹងពហុបានន័យថាពហុកលឹមច្រើនយើងអាច search បានឲ្យដោយមិនចាំបាច់ select ID បែបនេះហើយ go to select ឈ្មោះភេទផ្នែកយុគឋានឬក៏បន្ទុករបស់បេក្ខជននោះទេអញ្ចឹងគឺយើងចូលធ្វើជាមួយនឹងកម្មវិធី Microsoft Excel ដែលប្រើរូបមន្ត VLOOKUP តែម្ដងអញ្ចឹងខ្ញុំសូមលុបជួរខាងក្រោមនេះចេញដោយសារនេះជាតម្រងចាស់អញ្ចឹងជាទូទៅបងប្អូនតែងតែខ្ញុំសូមលុបរូបមន្តនេះចេញសិនអញ្ចឹងជាទូទៅក្នុង Excel ក្នុងការប្រើប្រាស់រូបមន្ត VLOOKUP ធម្មតាគឺបងប្អូនតែងតែចងរូបមន្តកន្លែងនេះអញ្ចឹងកន្លែងនេះវាមាន drop down រួចជាស្រេចខ្ញុំសូមអត់ចែកម្លែករបៀបធ្វើទៀតទេដោយសារខ្ញុំបានចែកម្លែកនៅក្នុងវីដេអូកាលពីមុនអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍អាចចូលទៅមើលវីដេអូមុនពាក់ព័ន្ធនឹងការប្រើប្រាស់ VLOOKUP ជាមួយនឹង match function អញ្ចឹងមាន drop down ពីការធ្វើ drop down អញ្ចឹងខ្ញុំចងរូបមន្តក្នុង VLOOKUP ធម្មតាអញ្ចឹង VLOOKUP ធម្មតាគឺយើងចងជាមួយ ID ដើម្បី find ទីតាំង ID ឲ្យ match ជាមួយនឹងឈ្មោះអញ្ចឹងចងកន្លែង name នេះស្មើ VLOOKUP អញ្ចឹងកន្លែង lookup value នេះគឺយើងទីតាំងកន្លែងដែលយើងចង់ស្វែងរកគឺយើងចង់ស្វែងរកកន្លែង ID នេះអញ្ចឹងបងប្អូន select កន្លែងនេះកន្លែង table array នេះគឺ table array យើង select លើនេះមកទាំងអស់ហើយហ្មងទៅយើងមិនបាច់ select ម្ដងតិចអញ្ចឹង select table array អញ្ចឹងអ្វីយើងចង់បានគឺ VLOOKUP កន្លែងនេះគឺឈ្មោះអញ្ចឹងយើងរាប់ពីកន្លែង ID នេះមក1 2យើងរាប់ column number បន្ទាប់ពី ID នេះមកអញ្ចឹងបានគេបញ្ជាក់ថាយើងទៅរាប់ column ទៅលើ VLOOKUP អញ្ចឹង1 2ឈ្មោះបៀលេខ2បៀកន្លែងនេះគឺយើងយក exact match គឺចំនួនតន័យលេខដែលជាក់លាក់អញ្ចឹងយើងវាយលេខ0ក៏បានគឺយើងយក for ក៏បានអញ្ចឹងខ្ញុំ double click កន្លែងហ្នឹងហើយខ្ញុំបិទពងកញ្ចក់ enter អញ្ចឹងកន្លែងនេះចេញ NA លុះត្រាតែយើងបំពេញ ID សិនបានកន្លែងនេះចេញជា to relate ជាចំនួនឈ្មោះដែល match ជាមួយ ID អញ្ចឹងយើងអាចឧទាហរណ៍រក ID មួយមកអញ្ចឹងតារាស្រីនាងទី2ស្រីនាងចូលលេខ10ម្ដងអញ្ចឹងបន្តទៀតយើងចង់ find ទៅលើកន្លែង gender យើងចងរូបមន្តស្មើ VLOOKUP ដដែលហើយយើង select ID បៀធ្វើដូចដើមដដែលអញ្ចឹងខ្ញុំសូមអត់ចំណាយពេលវេលាយូរខ្ញុំធ្វើយកតែម្ដង3
ចឹងដល់ចំណុចនេះបងប្អូនមួយចំនួនតែងតែយល់ច្រឡំថាការចង video up គឺតែងតែមានភាពងាយស្រួលតែបងប្អូនត្រូវខោនកលឹមចាំមើលខ្ញុំបញ្ជាក់បន្ថែមទៀតថាតើវាមានលក្ខណៈខុសប្លែកមិនកន្លែង IT ដូចគ្នាអញ្ចឹងយើង check មើលជាក់ស្ដែងសិនរូបមន្តកលឹមទី5 1 2 3 4 5អូខេអញ្ចឹងកន្លែងនេះយើងដាក់កលឹមទី5ចឹងយើង select គ្រាន់តែ select ID មកគឺចេញ automatic រួចជាស្រេចចឹងអ្វីដែលខ្ញុំចង់ចែកចម្លែកថ្ងៃនេះគឺការប្រើប្រាស់ VLOOKUP ដោយប្រើកលឹមច្រើនចឹងយើងមិនបាច់ធ្វើរបៀបនេះទេរបៀបនេះគឺរបៀបចាស់កម្រិលយើងអង្គុយចងម្ដងមួយ no ដាក់ no ហ្នឹងបានន័យថាដាក់ not good ចឹងចុះចឹងជំរើសដែលបងប្អូនគិតថាដើម្បីឲ្យងាយស្រួលមែនតើដោយការប្រើប្រាស់រូបមន្តតែម្ដងគឺរួចជាគឺងាយស្រួលដើម្បីកណនាគឺខ្ញុំមានវិធីសាស្ត្រមួយទៀតចឹងខ្ញុំសូម copy title ខាងលើដដែល copy ទាំងអស់តាមតំងដដែលហើយខ្ញុំផាសកន្លែងនេះចឹងកន្លែងនេះខ្ញុំសូមលុបរូបមន្តចេញទាំងអស់ចឹងកន្លែងនេះនៅជាប់ drop down ដដែលដោយសារបងប្អូន copy ផាសចឹងកន្លែងនេះអ្វីដែលខ្ញុំចង់គឺ VLOOKUP ដដែលប៉ុន្តែគឺខ្ញុំសូមបញ្ជាក់កន្លែងនេះគឺយើងប្រើទៅលើ column រូបមន្តចងតែម្ដងគឺរួចជាការស្រេចយើងមិនចាំបាច់អង្គុយចងចាំចងកន្លែងនេះម្ដងមួយចឹងបើសិនជា column មានចំនួនច្រើនអាចនឹងធ្វើឲ្យបងប្អូនគួយកណនាច្រើនដងដូចគ្នាចឹងខ្ញុំចងរូបមន្តតែម្ដងស្មើ VLOOKUP នេះចឹងខ្ញុំ select លើកន្លែងនេះទាំងអស់នេះខ្ញុំសូមប្រើសញ្ញាឃ្នាបហើយបងប្អូនត្រូវរាប់លេខដូចគ្នារាប់កលឹមជួរឈរនេះកលឹមនេះហៅជួរឈរពីជួរឈរ ID ហ្នឹងរហូតដល់បញ្ចប់នេះមានប្រមាណមាន1មាន2មាន3មាន4មាន5ប៉ុន្តែអ្វីដែលបងប្អូនត្រូវរកគឺជួរឈ្មោះនេះកលឹមទី2កលឹមទី3កលឹមទី4កលឹមទី5អញ្ចឹងបងប្អូនវាយគ្រាន់តែវាយលេខរៀងតាមកលឹមដែលបងប្អូនកំណត់តែម្ដងមក2 3 4 5ហើយបងប្អូនគ្រាន់តែបិទសញ្ញាឃ្នាបវិញហើយក្បៀសបងប្អូន select fall ហើយបងប្អូនបិទរូបកញ្ចក់វិញ enter អូខេអញ្ចឹងពេលបងប្អូនអ្វីដែលបងប្អូនត្រូវមើលគឺកន្លែងនេះវាអូតូតែម្ដងពេលបងប្អូនលុបចេញគឺជាប់រូបមន្តកន្លែងនេះ NA តែមួយកន្លែងនេះបងប្អូនលុបចេញជាប់ NA តែមួយអញ្ចឹងបងប្អូនចង់ផ្ដាច់ NA ទៀតខាងលើនេះគឺខ្ញុំសូមដាក់ the base choice ជាជម្រើសល្អសម្រាប់អ្នកទាំងអស់គ្នាដើម្បីជ្រើសរើសចឹងកន្លែងនេះខ្ញុំចង់ផ្ដាច់ NA ចេញករណីបើមាន ID គឺឬក៏មិនបាច់ដាក់ផ្ដាច់ក៏បានដែរយើងដាក់កន្លែងហ្នឹងយើងយើងស្មើ
if error ហើយកន្លែងខាងចុងនេះគឺក្បៀស double quote please fill ID យើងបំពេញ ID សិនបិទពងកញ្ចក់ចឹងកន្លែងនេះខ្ញុំធ្វើដូចគ្នាសូមរៀងលឿនតិច error error double quoteចឹងរួចជាការស្រេចបងប្អូនគ្រាន់តែបន្ថែម ID មកគឺកន្លែងនេះ automatic ពេលអត់មាន ID គឺកន្លែងនេះតម្រូវឲ្យបងប្អូន fill ID ដាក់បំពេញ ID ទុកជាមុនសិនចឹងកន្លែងនេះនឹង automatic តាមក្រោយ01 02 03ចឹងបើសិនជាបងប្អូនករណីកន្លែង ID នេះអត់ fill គឺវាសូកន្លែងនេះតម្រូវឲ្យយើងបំពេញ ID មុនសិនអញ្ចឹងកន្លែងនេះដូចគ្នាយើងចងរូបមន្តមក if error will up ថែមក្បៀស fill ID បិទវងកញ្ចក់ចឹងកន្លែងនេះបើសិនជាអត់មានរូបមន្តទេគឺអត់មានបំពេញ ID ទេគឺកន្លែងនេះគឺតម្រូវឲ្យយើង fill បំពេញ ID សិនបាន data ទាំងអស់នេះ pop up ឡើងចឹងខ្ញុំដាក់ ID ចឹង Excel របស់ខ្ញុំពាក់ព័ន្ធនឹងការប្រើប្រាស់ VLOOKUP ដែលប្រើប្រាស់ column គឺមានតែប៉ុណ្ណឹងហើយពាក់ព័ន្ធនឹងការប្រើប្រាស់ column នៅពេលដែលខ្ញុំ insert កន្លែងនេះមួយតើកន្លែងនេះមានការប្រែប្រួលអត់ឧទាហរណ៍ insert អត់អីធម្មតាអូខេចឹងមេរៀន Excel របស់ខ្ញុំមានតែប៉ុណ្ណឹងដើម្បីចែកជូនអ្នកទាំងអស់គ្នាបើសិនមានចម្ងល់អីបងប្អូនអាចចូល comment សួរនៅក្នុងកម្មវិធីរបស់ខ្ញុំបានដែលខ្ញុំផុសនៅក្នុង YouTube Channel របស់ខ្ញុំហើយអាចចូល comment ម្នាក់មួយមានចម្ងល់អីពាក់ព័ន្ធនឹងការប្រើប្រាស់ VLOOKUP ដែលប្រើប្រាស់ formula អ្វីដែលខុសគឺខាងលើនេះគឺយើងចំណាយពេលវេលាច្រើនយើងត្រូវចងរូបមន្តម្ដងមួយចំណែកខាងក្រោមនេះគឺយើងចងតែម្ដងគឺដោយយើងប្រើប្រាស់គ្នាបហើយយើងវាយចំនួនលេខកលឹមទីប្រមាណទី2ទី3ទី4ទី5នេះក៏មិនខុសគ្នាដែរគ្រាន់តែអ្វីដែលខុសគឺកន្លែងនេះយើងត្រូវចំណាយពេលធ្វើច្រើនដង take time មែនតើកន្លែងខាងលើកន្លែងនេះយើងចំណេញពេលវេលាច្រើន
ចឹងអូខេ Excel របស់ខ្ញុំមានតែប៉ុណ្ណឹងហើយសង្ឃឹមថាខ្ញុំនឹងចែកចម្លែកមេរៀន Excel ជូនបងប្អូនបន្ថែមទៀតនៅមេរៀនក្រោយៗសង្ឃឹមថាជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណច្រើន